ในสายนังกันเนี่ยปะปริจิจุนกัมพูชีเป็นนี่บ้านจับดาวอัตโนวัตโกนโยบายยุโรปในกัมไทยสำหรับนโยบายหนังเศรษฐกิจขึ้นมาในกัมพูชีโลกมันเด็ดดีกระเด็ดดาวบัตวิเทศซีจมเรืออัมพีตัญหานี่ดับดาวตะลือพฤติการสำคัญสำคัญเชียร์ตักต่างดับใบเชิดชมาเยื่อชมสมัญเจริญโลกเนี่ยเนียงตามดันสดับกัมพูชีสายในวิทยุเสียมอันเนื้อไทยอังกฤษตามลำดับดาวเมตรัย การตั้งเงินเงินส่งจุนปารมีตุสดาประจำแข่งอังกฤษดับปีขัดนุ๊กในปารตานีทราบเพื่อรับประกาศสะอาดปารจิมนุ๊กบัญชีนักการบัญชีในทางนี้ทราบเพื่อรับมวยเกียรติให้ได้เชื่อมาจากจิมนุ๊กการบัญชีเลือกกลุ่มร้องอาถิวัตจีจันนันประกาศสะอาดกับปารจิมนุ๊กการบัญชีสำหรับสถิติการตีประมุ่ยในชั้นปีตอนดับกำไบในขนมตะกร้าและเครื่องบานฟันยาทานในปารอ้อยกรีจิมนุ๊กดับปีเลียนเดือนละ เลือกการกรุ๊ปกรองบางใจตุ้ยดังใบถึงนี้อาการบัญชีนอตเมียนเฮรังจะถกกรุ๊ปกรองนั่งดำเนินการบางอย่างหล่อสาเพื่อรบกับบ้านจุ่มนุ้ยเลยซ้อมเพื่อแรกคอมพิวเตอร์นั่งประจักษ์เต้หมวกกันขณะกรรมการเชื่อเดียวจังการบัญชีนอทองได้ดำเนินสาเพื่อรบประจำคอมพิวเตอร์เลยจอดอีเกอร์บางแง่ลิขิตจุ่มดำเนินอัมพีตามอาจุ่มนุ้ยคอนโทรลเลือกการบัญชีนอตเมียนเรนนี่ตะกันรถท่าที่บ้านคอมพิวเตอร์ในกระทรวงการบริเตนั่งแง่ตัวมวยเทียบตะกันโกจับบอสดาวดินเจ
chặt chai cả bà chát nếu tịch thả mộng ní, ai bà phép tay bán đòi trăm trái dịch để thọ bàn lại. Để chế, cân ạc ta mà thịt cá, xa phép bà rốc cứ bán xâm rai càng sáng thả bắt đầu chung nối ní tầm ở đồn. Cứ nó sẽ kết đấy chung đầm đăng đỡ đài nú, bán tổ sẽ thả. Lật tập hóa chân nói phập hiện nịt cả tỷ phạm cá bị chân nằm tỷ phần đập bấy. Nâng cả bà chân nói cầm phần xa cầm xung cắt cá bị ngay tỷ buôn nghị thần á tỷ phần đập rằm tí. Rồi bác tân áo ta xung cung chết để cất chỉ phía rối cư bàn tự tu lật tập hợp. Chuyên xa sập phía rối. Tại bài chỉ mình cả rừng nghề cân áp ta xung cung chết tỷ bạc lửa mơ ngân xăm hạt phở. Bần trò mốc có mình cho bác chui xung rô cá bay chạy á sân á sập hí. Nâng cầm phần xa cầm xung cắt đo cân áp đợt xấy. Đài mình tự tu bàn cá bà chân nói cầm trô. Cư xmai tên nâng cao rùm liên chẳng kẹp bởi chút bố ruột. Ní cư chia ca bà ai chùm nuôi lịch tì tì hai một căn cơ chỗ bó đại ca bì xa bà đà môn xa rốt ảm rích bàm bà ca bà ai chùm nuôi lưng kê bằng ốc. Nông tập trạng đại bà đào áo tì liên đô la. Tài giờ ná, bà tê chùm nướng tì đòi chìa mà hai ảm ai phong đá cư chân chìa bằng ấy. Nâng bà tê rô xí, xa nè giá tha nâng bà đào chùm nuôi chùi tập trạng tràn liên xâm rắp đầm mái cao bạch nào. Tại mình bán bắt đầu chỉ sống khám được càng thiếu như ông bí dư địch thó sẽ rảy phiếp thông phiếp trầm trấy ai khám tại bán đầm bấy ai cả bởi cháu miên đầm lá phiếp nâng ai kỳ rì phiếp nữ tì. Bần thay thì nhìn từ tiết nè nông phiếp cô cho bò lục xong rồi rì đá bán bắt bán ám xe bỏ rầm miên đầy chất nhận nâng rọt thả thịt bạc thà. Tụi bây mình miên ca chùm nuôi ai cả đấy có mình miên ca bác bó đầm ná ca riêng trong cả bởi cháu đài. Cô cho bó miên cần chọc thả bí ca khuôn ai to cực cồn hai mì giáng miên bà tế chấn cho bấm cô rấy nâng rồi xí bắt đầu chùm nuôi phòng đài. Nợ khuôn mơ ca bởi cháu bà xâm đánh ca sạch rai nâng bình chân cho sản ác cây lùm ơ ở rật thả thị báo tại ca nằm náy. Bình chào rằng ná lăng vinh lưu sạc ca mập thiết ở vị trí mê rộng bọc luôn. Xìm ấn cư chia xâm lến và chia thập tay. Ông đã thuyết tài trang ông tôi bực lưới bằng quốc ở môn trách cả nạ bác sân cử chết và các trái phẩm mắt chưa cầm hợp. Ngay tư đặc tư khai phân lưu cho nàm tư toàn đặc trạm tư ní cư dịa tư dịu chết nâng ăn trại chết và giúp trái trang ông tôi bực lưới. Xem ra cầm bực chí, ông đã thuyết tài trang ông tôi bực lưới bằng bà rốt kỳ hình ní. Là nơi vì chết thân tài trang chết cầm bực chí, đầy miền lục ông dân tiếng chi ạ thập ở đây là ông tư thị thân bù. Không rồi biết về đẹp thằng lũ, tài thuyết ông đã thuyết sợ bằng tôi trái trang ông tôi bực lưới bằng chơi nơi sao bằng quốc tệ tôn tử nâng cao và các trọc phẩm mặt môn trái cả nạ bác sân cử chết. Đại ai mình trai chẳng ai ná, đại bắt băng đồng này. Trời tại châu khuôn, mô bà ta bị trọt phẩm bà rồi bọc luôn, khá nô rì dọa phía sáng sức ngày. Ba mình đưa chân này sẽ, khu nhìn cả bàn tiến tục đại toàn là chấm. Chỉ cá cho quân tình này kia mùi khai. Ca bằng quả bà bà ta này, khá nông cô bằng đoán ăn ở vợ chú bác chỉ ca bị nét mơ lơ trọt phẩm bát cao tình áp bà rồi bọc luôn trời rùm liều. Đại ní chỉ ca thoái rồi bọc bà trên ăn gặp hiệp. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Mình trở bàn ăn ở nhà ở thuê này dù bà rẻ về 5 năm. Bần này được trầm bực khá không dừng cắt đang ăn sản ác lên sở phía có tới bàn bàn chạy bẩn tỏ ở tạc đợt tế tiệm đã ăn ở lòng 8 số bắp. Bà chân hóa đã vì sao sản ác tăng lưu tư chân trời này. Cái chạy cài có dùng có bà xin ông gặp hiệp bà chàng ông bưu bực rồi lối bàn ăn thà mừng trời nào đầy nơi tầng nhiên đầm này khi mình bà châu khuôn bà các trọc sở bàn nút lời. Khả nạ đi trầm bực khá không dừng cắt khả nạ bà xung cố chết mùi trầm gương tâu khăn chân nóng. ตามป้อมปรับปีเนี่ยบ้านจะเจนจะกระเปรตการเกี่ยวกับการประบาดทำไมถึงงงสลบในทั่วสถานแบบเพียบในชีวิตแบบเซ็งเซ็งเสียมอันคือเชียร์สำเร็จจนรวมครู
ในการประชุมกรมการเมืองในกัมพูชาอเมริกบังหันเพียงตามตั้งแต่คืนจุ่มเป็นสถานการณ์นโยบายได้กำปองลางกำดาคลังอุปการได้รองกระทรวงการต่างประเทศสหรัฐอเมริกตั้งตัวเป็นตุกปัญหาสิทธิมนุษย์นำประเทศทวีตโลกปาทริกแม็กฟีได้บรรจุประชุมจมวยนังร่มในคาติกากระทรวงการต่างประเทศกัมพูชาโลกอุดบูร์ ត្រូវបានសារព័ត៌មានក្នុងស្រុកមួយចប់ផ្សាយថាភាគីកម្ពុជាណែនាំភាគីអាមេរិកកុំឲ្យជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាតែនេះគឺជាការបកស្រាយមួយចំហៀងរបស់សារព័ត៌មានមួយដែលជិតស្និទ្ធទៅនឹងរដ្ឋាភិបាលតែប៉ុណ្ណោះឯសារព័ត៌មានផ្សេងទៀតមិនបានចប់ផ្សាយរឿងនេះទេជំនួសរវាងអ្នកការទូតប្រទេសទាំងពីរនេះធ្វើឡើងស្របពេលដែលសារព័ត៌មានអាមេរិកបានសម្រេចដាក់ទណ្ឌកម្មមួយចំនួនលើកម្ពុជាដូចជាការបន្តទៅតាម
លោកអ៊ុតបរិទ្ធបានណែនាំលោកប៉ាត្រិកម៉ាក់ស៊ីជាច្រើនអំពីសិទ្ធិសេរីភាពនិងសិទ្ធិផ្នែកការទូតរបស់ប្រទេសកម្ពុជាដែលស្នើឲ្យសហរដ្ឋអាមេរិកកុំជ្រៀតជ្រែករឿងនយោបាយកម្ពុជាឯសោះលោករដ្ឋលេខាធិការក្រសួងការបរទេសកម្ពុជារូបនេះបានបញ្ជាក់ថាកម្ពុជាគឺជារដ្ឋអធិបតេយ្យតែរំលោភគណបក្សណាមួយគឺគ្រាន់តែបក្សនោះរលាយប៉ុណ្ណោះរីឯប្រជាធិបតេយ្យនិងសេរីពហុបក្សនៅតែមានលោកអ៊ុតបរិទ្ធទទ
ងការថាប្រជាជននៅទីក្រុងហ្សឺណែវតាមព័ត៌មានហ្វេសប៊ុកដែលជាប្រព័ន្ធផ្សព្វផ្សាយបក្សសំណាក់មិនបានចុះផ្សាយថាភាគីអាមេរិកទទួលយកបានឬក៏មិនបានទេចំពោះការបោះឆ្នោតរបស់ភាគីកម្ពុជាតែយ៉ាងណាក៏ដោយប្រព័ន្ធព័ត៌មាននៅបណ្ដាញសង្គមមួយចំនួនចុះផ្សាយថាក្នុងចំនួននោះភាគីអាមេរិកបានស្នើឲ្យភាគីកម្ពុជាពិចារណាម្ដងទៀតមុននឹងអាមេរិកមានវិធានការបន្តទៀតចាឲ្យលោកអ្នកនាងមនស្ដាប់បណ្ដាញសារព័ត៌មានកម្ពុជាស៊ីអិនជាទីមេត្រីព័ត៌មានប្រចាំថ្ងៃតែជំរុញជូនអ្នកនាងខ្ញុំខាត់ថារីម៉ានេះពេលនេះចាប់ត្រឹមតែប៉ុណ្ណឹងនាងខ្ញុំសូមអរគុណសូមជម្រាបលា CMN បំរើប្រយោជន៍រួមរបស់ប្រជាជាតិខ្មែរលោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីវិទ្យុ CMN នៅមានសេចក្តីរាយការណ៍សំខាន់មួយទៀតដែលនឹងផ្សាយជូនទៅតាមលំដាប់នាពេលបន្តិចទៀតនេះសូមអញ្ជើញតាមដានស្ដាប់បន្តដោយមេត្រីស្ដាប់ជាទីមេត្រីយើងខ្ញុំសូមបញ្ជាក់ជូនដោយសេចក្ដីចិត្តថាយើងខ្ញុំម្នាក់ក្នុងនាមជាអ្នកស្ម័គ្រចិត្តនៃវិទ្យុ CMN មានភាពកក់ក្ដៅក្នុងចិត្តនិងមានកម្លាំងចិត្តខ្លាំងណាស់ដោយសារឃើញលោកអ្នកស្ដាប់រាប់សែនអ្នកនៅជុំវិញពិភពលោកដែលលោកអ្នកនៅតែវិលមកតាមដានស្ដាប់កម្មវិធីប្រចាំថ្ងៃរបស់យើងខ្ញុំយ៉ាងទៀងទាត់បើទោះបីជាយើងខ្ញុំមានការយឺតយ៉ាវខ្លាំងពេលខ្លះមិនអាចចេញផ្សាយបានទាន់ពេលវេលាក្តីក៏លោកអ្នកនាងអ្នកស្ដាប់នៅគ្រប់ទិសទីនៅតែបន្តអធិស្ឋានដល់យើងខ្ញុំចំពោះភាពរអាក់រអួលបែបនេះដោយយើងខ្ញុំជម្រាបជូនជាញឹកញាប់មកហើយថានៅក្នុងអំឡុងពេលចុងក្រោយនេះសហការីរបស់យើងខ្ញុំមួយចំនួនក្នុងនោះរួមមានពីរនាក់មានទុក្ខជាទម្ងន់ដោយបាត់បង់សមាជិកក្នុងគ្រួសាររងមរណភាពហើយពីរនាក់ទៀតកំពុងមានទុរៈធ្ងន់ធ្ងរដោយសារគ្រោះថ្នាក់និងបញ្ហាសុខភាពយើងខ្ញុំជាអ្នកស្ម័គ្រចិត្តជួយជាតិដោយមិនគិតប្រាក់កម្រៃខិតខំអស់ពីលទ្ធភាពក្នុងការស្វែងរកព័ត៌មានពិតយកមកចែកចាយផ្សាយជូនលោកអ្នកនាងជារៀងរាល់ថ្ងៃក៏ប៉ុន្តែដោយសារបញ្ហាជីវិតផ្ទាល់ខ្លួនប្រឈមនឹងភាពធ្ងន់ធ្ងរបែបនេះទើបបណ្ដាលឲ្យកិច្ចការស្ម័គ្រចិត្តជួយមិត្តភក្តិ CMN មានភាពរអាក់រអួលព្រោះសហការីរបស់យើងខ្ញុំរវល់តែដោះស្រាយបញ្ហាចំពោះមុខជាបន្ទាន់ហើយនេះសូមលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់សូមមេត្តាបន្តការអធិស្ឋានដល់យើងខ្ញុំព្រោះថាយើងខ្ញុំសូមផ្អាកការផ្សាយមួយខែចាប់ពីថ្ងៃនេះតទៅប៉ុន្តែវិទ្យុ CMN នឹងវិលមកជួបលោកអ្នកនាងជាថ្មីនៅលើទំព័រ website និង Facebook ដដែលនៅថ្ងៃទី15ខែមករាឆ្នាំ2018ខាងមុខសូមលោកអ្នកនាងមេត្តាអធិស្ឋានផ្ដល់ឱកាសដល់សហការីរបស់យើងខ្ញុំដែលមានធុរៈឲ្យគាត់ដោះស្រាយធុរៈផ្ទាល់ខ្លួនឲ្យបានធូរស្បើយដែលអាចឲ្យគាត់អាចវិលមកជួយបន្តបំពេញការងារជូនជាតិតាមរយៈការផ្សាយព័ត៌មានពិតលើវិទ្យុ CMN ជូនលោកអ្នកនាងឲ្យបានជ្រាបឲ្យបានទៀងទាត់ជាថ្មីឡើងវិញយើងខ្ញុំសូមជូនពរបុណ្យណូអែលថ្ងៃ25ខែធ្នូឆ្នាំ2017នេះនិងជូនពរបុណ្យចូលឆ្នាំថ្មីឆ្នាំសកលថ្ងៃទី1ខែមករាឆ្នាំ2018ខាងមុខសូមឲ្យលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់នៅគ្រប់ទិសទីសូមឲ្យប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការយើងខ្ញុំនឹងវិលមកជួបលោកអ្នកនាងជាថ្មីនៅលើវិទ្យុ CMN នៅថ្ងៃទី15ខែមករាឆ្នាំ2018ខាងមុខប៉ុន្តែសម្រាប់ពេលនេះយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងបន្តតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអង្គារនេះជាបន្តទៅទៀតដោយមេត្រីហ៊ុនសែនប្រធានគណបក្សប្រជាជនកម្ពុជាតែក្នុងនាមខ្លួនជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបច្ចុប្បន្នថ្មីថ្មីនេះបានថ្លែងអះអាងប្រាប់កម្មការិនីខ្មែរនៅក្រុងភ្នំពេញថារដ្ឋាភិបាលក្រុងភ្នំពេញនឹងរៀបចំការបោះឆ្នោតដោយខ្លួនឯងដោយមិនចាំបាច់មានការគាំទ្រពីសហគមន៍អន្តរជាតិនោះទេ
ហ៊ុនសែនថ្លែងដូច្នេះដោយមិនខ្វល់ចំពោះការប្រកាសដាក់ទណ្ឌកម្មការទូតនិងផ្ដាច់ជំនួយថវិការបស់សហរដ្ឋអាមេរិកនិងរបស់សហភាពអឺរ៉ុបដាច់ថវិការជំនួយរាប់លានដុល្លារជាបន្តបន្ទាប់មិនជួយដល់ដំណើរការបោះឆ្នោតជាតិនៅឆ្នាំ2016នេះទេបើហ៊ុនសែននៅតែមិនដោះលែងលោកកឹមសុខាប្រធានគណៈបក្សប្រជាជននិងមិនអោយបកប្រឆាំងដល់ធំមួយនេះចូលរួមការបោះឆ្នោតជាតិខាងមុខដោយសេរីគ្មានការរើសអើង នឹងគ្មានការគម្រាមកំហែងមានយុទ្ធធរពិតប្រកបទីនោះចំពោះជំហរដ៏អំណួតអួតអាំងដែលមានចិត្តនឹងយួនជួយហ៊ុនសែនពីក្រោយបែបនេះតើថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិត្រូវចាត់វិធានការជាបន្ទាន់ដើម្បីទប់ទល់នឹងស្ថានភាពនយោបាយដ៏តឹងតែងនេះដោយរបៀបណាដើម្បីចង់ដឹងចម្លើយពីស្ដាថានេះយើងខ្ញុំមានកិត្តិយសអញ្ជើញលោកបណ្ឌិតឌីការ៉េតអនុប្រធាននៃគណៈកម្មាធិការព្រំដែនកម្ពុជាដែលមានទីស្នាក់ការកណ្ដាលនៅទីក្រុងប
ជំរាបសួរអ្នកស្រីមឹងទុំជំរាបសួរបងប្អូនទាំងអស់គ្នាដែលស្ដាប់វិទ្យុសៀមអិន ចាប់ដល់ទៅលើព័ត៌មានសង្ខេបដែលខ្ញុំទៅបានរៀបរាប់ជូនអំមិញមិញសូមលោកបណ្ឌិតមេត្តាវិភាកផ្ដល់ជាចម្លើយឲ្យបានលម្អិតស៊ីជម្រៅជូនលោកអ្នកស្ដាប់វិទ្យុសៀមអិនតើគណៈបកស្រួលជាតិត្រូវធ្វើយ៉ាងម៉េចលោកចំពោះស្ថានភាពកម្ពុជាបច្ចុប្បន្នសូមអញ្ជើញលោក ដោយខ្ញុំធ្លាប់ជម្រាបរួចហើយតែខ្ញុំមិនមែនជាសមាជិកនៃគណៈបក្សសង្គ្រោះជាតិទេហេតុនេះខ្ញុំមិនសូវដឹងអំពីការរៀបចំកិច្ចការយុទ្ធសាស្ត្រនយោបាយរបស់គេដែលគេកំពុងតែរៀបចំធ្វើនេះទេខ្ញុំមិនសូវដឹងទេបាទក្នុងរឿងនេះក៏ប៉ុន្តែខ្ញុំគ្រាន់តែមានយោបល់ថាតាមខ្ញុំសង្កេតមើលឃើញថាបញ្ហារបស់គណៈបក្សសង្គ្រោះជាតិសប្តាហ៍នេះវាមិនពិបាកយល់ទេ តែវាពិតជាពិបាកដោះស្រាយណាស់នៅក្រោមការគៀបសង្កត់យ៉ាងធ្ងន់ធ្ងររបស់ផុតនៃហ៊ុនសែននិងប្រជាជនកម្ពុជារបស់គាត់នឹងនៅពេលនេះនោះតទៅទៀតដូច្នេះការដោះស្រាយបញ្ហារបស់គណបក្សសង្គ្រោះជាតិនឹងវាពិបាកណាស់យើងដូចបានឃើញគឺថា ហ៊ុនសែនបពាជាជនកម្ពុជាបានវាយបំបីក្បាលគណៈបក្សសង្គ្រោះជាតិហើយគេកាប់ចិញ្ច្រាំដៃជើងគណៈបក្សសង្គ្រោះជាតិនឹងទៀតរួចហើយគេបុកទៅអស់គ្នានឹងឲ្យធ្លាក់ទឹកទៅម្ដងហេតុនេះគណៈបក្សសង្គ្រោះជាតិជាចាំបាច់ត្រូវធ្វើយ៉ាងណាឲ្យក្បាលរបស់ខ្លួននឹងនៅតែដដែលនៅលើផ្ទៃទឹកទីទឹកទន្លេធំធេងនឹងឲ្យបានកុំឲ្យវាលិចវាឆ្លុះដាច់ខ្សែស្លាប់ខ្ញុំមិនមែននិយាយសម្ដៅទៅក្បាលអ្នកដឹកនាំគ
ជាធំបំផុតរបស់គណៈបកតាមភាពយល់បាទកុំអាចទៅគិតអំពីរឿងបោះឆ្នោតឆ្នាំ2018នោះថាជាធំអីនោះត្រូវរក្សាវត្តមាននិងកម្លាំងរបស់ខ្លួនសិនយើងបានឃើញហើយថាមហាអំណាចអន្តរជាតិជាពិសេសខាងលោកសេរីបានខំប្រឹងប្រែងជួយដល់គណៈបកសង្គ្រោះជាតិនោះជាខ្លាំងដែលវាមានលទ្ធផលដូចយើងបានដឹងតអស់គ្នាហើយតែមិនទួតតែផ្ដើមពីសហរដ្ឋអាមេរិក តែគេយើងត្រូវធ្វើយ៉ាងណាឲ្យអន្តរជាតិនឹងគេនៅតែទទួលស្គាល់វត្តមានដ៏មាំមួនរបស់គណៈបក្សប្រជាជាតិនេះថាគណៈបក្សប្រជាជាតិនឹងអាចជាបន្លាស់និងអំណាចហ៊ុនសែនបាននេះជាចំណុចមួយសំខាន់ចំណុចទី2គឺគណៈបក្សប្រជាជាតិនឹងមានកាតព្វកិច្ចខំថែរក្សាកម្លាំងសកម្មជនរបស់ខ្លួនទាំងកម្លាំងប្រជាជនគ្រប់ប្រទេសក្នុងទាំងកម្លាំងប្រជាជននៅក្រៅប្រទេស ឥឡូវតែមានកម្លាំងខ្លាំងខ្លាមានចិត្តតស៊ូប្រដៅដាក់ជានិច្ចទល់នឹងហ៊ុនសែននិងបពាជនកម្ពុជាពីព្រោះថាដើម្បីឲ្យក្បាលនឹងវានៅមិនដែលលើទឹកបានលុះត្រាតែដៃជើងនឹងនៅមានកម្លាំងនៅតែធាក់ទឹកពីក្រៅមកឲ្យយើងងើបរួចដែរឥឡូវឲ្យយើងយល់អំពីរូបភាពនៃបញ្ហារបស់គណៈបក្សប្រជាជននៅក្នុងពេលនេះបាទរឿងទាំងអស់នេះវាពិបាកនឹងធ្វើណាស់នៅក្នុងស្ថានភាពសព្វថ្ងៃ ការអំពាវនាវសុំជំនួយអំពីអន្តរជាតិនៅក្រៅប្រទេសនេះវាមិនជាបែបប្រមាណទេតែយើងត្រូវតែធ្វើខំប្រឹងប្រែងធ្វើបន្តទៅទៀតកុំបោះបង់ចោលកុំថយដៃរឿងធំគឺរឿងសកម្មជននិងប្រជាជនខ្មែរយើងដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យដែលចង់បានលទ្ធិប្រជាធិបតេយ្យសម្រាប់ប្រទេសជាតិខ្លួននៅក្នុងស្រុកត្រូវឲ្យមានការរៀបចំបន្តហើយនិងបង្កើនកម្លាំងខ្លួនតទៅទៀតយើងត្រូវដឹងថាហ៊ុនសែនមានរឿងមួយហ៊ុនសែននិងបពាជន កម្ពុជានឹងបានជួយគណៈបក្សសង្គ្រោះជាតិនឹងខ្លាំងណាស់ក្នុងការជំរុញឲ្យអ្នកប្រជាធិបតេយ្យប្រជាជនស្នេហាជាតិទាំងអស់ឲ្យងាកមករកគណៈបក្សសង្គ្រោះជាតិនៅក្នុងពេលនេះនោះគឺជំនួយហ៊ុនសែនជំនួយហ៊ុនសែនធំណាស់បាទអញ្ចឹងហើយអ្នកដឹកនាំគណៈបក្សសង្គ្រោះជាតិនឹងត្រូវមានជំហរនយោបាយមួយថ្មីទីមួយគឺត្រូវធ្វើយ៉ាងណាឲ្យមានការបើកចំហ
ប្រមូលទទួលអ្នកប្រជាធិបតេយ្យទាំងអស់ទាំងនៅក្រៅស្រុកទាំងនៅក្នុងស្រុកដែលគេចង់ចូលរួមការប្រយុទ្ធទល់នឹងរបបប្រៃផ្សាយផ្ដាច់ផ្ដាស់កំផ្លាញជាតិរបស់ហ៊ុនសែននិងបពាជិជនកម្ពុជាការបានចំហនឹងមិនមែនជាការងាយស្រួលទេព្រោះវាអាស្រ័យធំបំផុតទៅលើកម្រិតស្មារតីថ្មីរបស់យើងទៅលើអាកប្បកិរិយាថ្មីរបស់យើងនៅក្នុងស្ថានភាពសព្វថ្ងៃហ្នឹង ក៏តែវាជាការចាំបាច់នឹងធ្វើការប្រមូលកម្លាំងប្រជាធិបតេយ្យនៃប្រទេសកម្ពុជានោះឲ្យកើនថែមទៀតឲ្យខ្លាំងក្លាថែមទៀតអានោះជាចំណុចសំខាន់ទីមួយបំផុតចំណុចមួយទៀតគឺអ្នកដឹកនាំគណៈបក្សប្រជាជនត្រូវប្រកាន់នយោបាយវិធីនយោបាយមួយថ្មី គឺត្រូវធ្វើនយោបាយនៃអ្នករួមគ្រោះទាំងអស់គ្នាទាំងគណៈបក្សប្រជាជាតិទាំងគណៈបក្សនយោបាយស្នេហាជាតិទៀតទៀតទាំងប្រជាជនទៀតទៀតទាំងអស់នៅក្នុងស្រុកនៅក្រៅស្រុកយើងសុទ្ធតែជាអ្នករួមគ្រោះទាំងអស់គ្នាត្រូវប្រកាន់នយោបាយយ៉ាងចឹងហើយបានជាខ្ញុំជម្រាបអំបញ្ញថាមានការបើកចំហណែនាំប្រម៉ែប្រមូលអ្នកប្រជាធិបតេយ្យបពាជាធិបតេយ្យនិងប្រជាជនស្នេហាជាតិទាំងអស់ឲ្យចូលរួមជាមួយ ជាមួយគ្នានឹងទៀតនៅក្នុងស្ថានភាពសព្វថ្ងៃហ្នឹងអ្នកទីត្រូវធ្វើនយោបាយអ្នកក្រខ្សត់អ្នកក្រខ្សត់បានន័យថាម៉េចបានន័យថាធ្វើសកម្មភាពអ្វីៗក៏ដោយដោយប្រយ័ត្នប្រយែងរួចហើយដោយប្រើមធ្យោបាយថវិកានឹងបន្តិចបន្តួចទាំងផ្ទាល់ខ្លួនផងទាំងជំនួយនិងបន្តិចបន្តួចដែលបានទទួលពីខាងក្រៅមក ឥឡូវត្រូវធ្វើនយោបាយអ្នកក្រខ្សត់ពីព្រោះអីពីព្រោះថាការប្រយុទ្ធតស៊ូនឹងហ៊ុនសែនបពាជិជនកម្ពុជាយួនសព្វថ្ងៃហ្នឹងគឺជាការតស៊ូមួយវែងឆ្ងាយវែងឆ្ងាយណាស់មិនមែនត្រឹមតែឆ្នាំ2017ទេមិនចប់ត្រឹមហ្នឹងទេតទៅទៀតអញ្ចឹងហើយវាតតែយើងសំចៃមធ្យោបាយរបស់យើងយើងធ្វើពលកម្មមធ្យោបាយរបស់យើងហ្នឹងផ្ទាល់ខ្លួនហ្នឹងជាខ្លាំងណាស់ ទើបយើងអាចធ្វើដំណើរការបានទៅវែងឆ្ងាយមួយទៀតយើងត្រូវគិតមើលថាកម្លាំងរបស់ស្ត្រីនៅចំពោះមុខយើងណាកម្លាំងគេធំធេងណាស់យើងត្រូវទទួលស្គាល់កុំមើលស្រាលកុំមើលងាយនៅអំពីកម្លាំងស្ត្រីគេមានមធ្យោបាយច្រើនណាស់គេមានមធ្យោបាយហិរញ្ញវត្ថុផងគេមានមធ្យោបាយនយោបាយផងគេធ្វើការងាររបស់គេទាំងនៅក្នុងស្រុកផងទាំងនៅក្រៅស្រុកផងជាមួយនឹងប្រជាជនខ្មែរនៅក្រៅស្រុកហើយទាំងលើផ្ទៃអន្តរជាតិផង កុំស្មានតែគេមិនធ្វើគេធ្វើដើម្បីគេបង្កើតឧបសគ្គគ្រប់យ៉ាងកុំឲ្យយើងដែលទៅមុខរួចភ្នាក់ងាររបស់គេទាំងភ្នាក់ងារខ្មែរទាំងភ្នាក់ងារយួនទាំងភ្នាក់ងារបរទេសទៀតនៅមានគ្រប់កន្លែងទាំងអស់ដូច្នេះមិនមែនជាការប្រយុទ្ធមួយងាយស្រួលទេសូមឲ្យប្រយ័ត្នប្រយែងក៏មែនទែនចំណុចមួយទៀតគឺខ្ញុំយល់ថា ដែលវាធ្លាប់ឃើញការប្រទៀងប្រទុំគ្នានៅក្នុងបកនឹងតាំងពីសម័យមុនឆ្នាំ2017រហូតមកដល់ពេលនេះទៀតខ្ញុំយល់ដែរថាពេលណាមានការគៀបសង្កត់ខ្លាំងពីអ្នកកំណត់អ្នករងគ្រោះចានតែប្រទៀងប្រទុំគ្នាអានោះវាជារឿងមួយធម្មតាអ្នករងគ្រោះចានតែប្រទៀងប្រទុំគ្នាពីព្រោះចង់រស់រៀងខ្លួនយើងត្រូវបំបត្តិចោលនៅកម្រិតស្មារតីប្រទៀងប្រទុំគ្នានោះជាដាច់ខាតនៅក្នុងស្ថានភាពសង្គម យើងមិនត្រូវបង្ហាញចរិតអាកប្បកិរិយាធ្វើការប្រកាសអីផ្សេងៗអីអស់ហ្នឹងដល់គ្មានវិន័យណាដើម្បីតែមុខមាត់ផ្ទាល់ខ្លួនរបស់ខ្លួនដើម្បីតែកិត្តិយសផ្ទាល់របស់ខ្លួនឬមួយដើម្បីតែអនាគតនយោបាយផ្ទាល់ខ្លួនរបស់ខ្លួនប៉ុណ្ណឹងទេត្រូវបោះបង់ចរិតត្រូវបោះបង់អាកប្បកិរិយាអស់ហ្នឹងចោលទៅ នៅពេលនេះអ្នកប្រយុទ្ធនៅក្នុងគណៈបក្សប្រជាធិបតេយ្យទៀតទៀតក្តីត្រូវមានត្រូវបង្ហាញឲ្យឃើញនៅសិលធម៌របស់ខ្លួននឹងឲ្យខ្ពង់ខ្ពស់ត្រូវបង្ហាញឲ្យឃើញរូបភាពរបស់ខ្លួននឹងភ្លឺថ្លាឲ្យមានអាកប្បកិរិយាសុភាពរាបសារជាមួយនឹងប្រជាពលរដ្ឋជាចាំបាច់ដើម្បីបង្កើតនៅសេចក្តីទុកចិត្តនៅជំនឿទៅលើបុគ្គលដែលដឹកនាំការប្រយុទ្ធនោះជាថ្មីវិញ ចំណុចចុងក្រោយខ្ញុំគ្រាន់តែជួនយោបល់ថាយើងត្រូវជៀសវាងបើកការប្រយុទ្ធបង្ហូរឈាមវាមិនចាំបាច់ទេនៅក្នុងពេលនេះមិនចាំបាច់តទៅថ្នាក់នោះរៀបចំកម្លាំងវាប្រហារបង្ហូរឈាមអីមិនចាំបាច់ទេនៅក្នុងពេលនេះសភាពការអន្តរជាតិនៅក្នុងពេលនេះមិនអនុញ្ញាតឲ្យយើងធ្វើចឹងទេនេះតាមយោបល់ខ្ញុំដែលខ្ញុំប្រមាណមើលឃើញថាខ្ញុំមានតែសេចក្តីជួនយោបល់ប៉ុណ្ណឹងទេចំពោះអ្នកដឹកនាំគណៈបក្សសង្គ្រោះជាតិនៅក្ន
tới bơ mà bàn thì tế có thử ấy thử tờ bạn xong học cùng.
ចំពោះស្ថានភាពកម្ពុជាបច្ចុប្បន្នបែបនេះតើប្រជារាស្ត្រខ្មែរដែលជាម្ចាស់ឆ្នោតនៅទូទាំងប្រទេសកម្ពុជានឹងមានកាតព្វកិច្ចត្រូវចូលរួមជួយដោះស្រាយបញ្ហាទាំងនេះបានមិនដែរលោកខ្ញុំយល់ថានៅក្នុងស្ថានភាពសព្វថ្ងៃហ្នឹងស្ថានភាពនយោបាយសេដ្ឋកិច្ចសង្គមសព្វថ្ងៃហ្នឹងស្ថានភាពរបស់ប្រជាជនខ្មែរនៅក្នុងស្រុកនិងនៅក្រៅស្រុកនៅទីក្រុង ក៏ដូចនៅក្នុងជនបទទាំងអស់គ្នាស្ថានភាពរបស់ប្រជាជនយើងនឹងមិនខុសអំពីស្ថានភាពដែលគណៈបក្សប្រជាជនកំពុងស្គាល់នោះទេកំពុងរស់នោះទេអត់ខុសទេទេទីមួយនៅក្នុងរឿងរងការបង្ក្រាបការគំរាមកំហែងរបស់ហ៊ុនសែនបពាជាជនកម្ពុជានិងយួនទាំងអស់ហ្នឹងមកលើខ្លួនគ្រប់គ្នាទាំងអស់ដោយសារគេកំពុងរៀបចំ ប្រព័ន្ធនយោបាយមួយថ្មីទៅតាមគំរូនៃនយោបាយរបស់បពាជាជនបដិវត្តន៍កម្ពុជាដែលកើតពីឆ្នាំ1979ដូចខ្ញុំបានធ្លាប់ជម្រាបរួចហើយអំពីរឿងការបង្វែរបង្វិលរបបនយោបាយសព្វថ្ងៃនៃប្រទេសកម្ពុជានឹងទៅកាន់របបនៅឆ្នាំ1979ទសវត្ស1980ដែលយួនបានបង្កប់បង្កើតគឺកំពុងធ្វើហើយ ដូច្នេះការបង្ក្រាបការសង្កត់សង្កិនការគម្រាមកំហែងនយោបាយទៅលើប្រជាជនទាំងមូលទាំងក្មេងទាំងចាស់ទាំងក្នុងស្រុកទាំងក្រៅស្រុកហ្នឹងគឺនឹងធ្វើជាខ្លាំងតទៅទៀតហ្នឹងគឺការសង្កត់សង្កិននយោបាយបន្ថែមលើហ្នឹងគឺប្រជាជនខ្មែរទាំងអស់គ្នាហ្នឹងត្រូវថត់នៅក្នុងគម្រាមសេដ្ឋកិច្ចយ៉ាងខ្លាំងថ្មីទៀតដូចជាខ្ញុំបានជម្រាបអំពីបញ្ហាសេដ្ឋកិច្ចដែលកើតមាននៅក្នុងពេលនេះរួចហើយបាទ ដើម្បីអីគឺដើម្បីគេចម្រាញ់យកទ្រព្យធនសេដ្ឋកិច្ចទាំងប្រមាណហ្នឹងអំពីប្រជាជនទាំងនៅក្នុងក្រុងទៅនៅក្នុងទីជនបទរបស់គ្នាទៅត្រួតត្រងប្រព័ន្ធថ្មីរបស់គេដែលយូរនឹងគ្រប់គ្រងពេញដៃទាំងជើងនៅផ្សារសេដ្ឋកិច្ចនិងមណ្ឌលសេដ្ឋកិច្ចទាំងអស់ហើយនឹងចិនក៏ធ្វើវិនិយោគមកហ្នឹងដើម្បីសង្កត់យកចំណេញយកប្រយោជន៍របស់គេហ្នឹងថែមមកទៀត មិនមែនជាប្រជាសម្រាប់ប្រជាជនខ្មែរទេគេមកធ្វើវិនិយោគនឹងគឺជាវិនិយោគចិនសម្រាប់ប្រជាជនគេដែលគេដឹកនាំមកច្រើនណាស់កាន់តែខ្លាំងឡើងខ្លាំងឡើងនឹងហើយគឺជាគំនិតចិត្តគិតដែលគេធ្វើផ្ទាល់ទៅលើប្រជាជនទាំងមូលទាំងម្ដងហើយនេះហើយប្រជាជនខ្មែរទាំងតូចទាំងធំទាំងមានទាំងក្រនៅក្នុងពេលហ្នឹងគេត្រូវមានភារកិច្ចធ្វើការតស៊ូទល់នឹងនយោបាយនិងសកម្មភាពថ្មីៗខាងមុខហ្នឹងរបស់ហ៊ុនសែននិងបពាជាជនកម្ពុជាយូ
สบายจะทำไมล้างวิ่งประชีจนทำไมถึงมูลหนึ่งเตอร์สกอร์จับประดามสกอร์ทั้งห้าเลยหนึ่งอาสามเตอร์สกอร์นโยบายหนึ่งอาสามเตอร์สกอร์เสียติดใจจะมูลขึ้นหรือเปล่าต่อตัวเทียนดูใช่ไหมพยายามก่อนแต่จังช่วงโยบายติดบอมโอนรวมจิตต่างอ๋อถ้าเรื่องเด็กการเรียนสับไงหนึ่งมันเหมือนกรันตาจีเรื่องกลุ่มกระทะเวียกรันตาจีเรื่องเรื่องหุ่นแสนปะปจีจนกัมพูชีนั่งกันละปะสังครุจิตนุตเต้คือจีเรื่องแต่การเรียนตัวเลือกประเทศจุนขมายแต่งมูลตัวเลือกประเทศกัมพูชีแต่งมูลบางปัญหาในชีวิตมันกรุธนารวมระบอบประเทศจิตขมายแต่งมูลตาเรียกขมายมาจ้าปฏิกรรมปุจิตรทุกการต่อสู้ตบตัวจมพัวระบอบนโยบายกัมพูชีได้หุ่นแสนกับปงรุ่นทะเลตะนองอันนั้นกลุ่มยมยวนจิตขมายนุตาเรียกขมายอาจเฟอร์มัดบังคลาลงการต่อสู้ตบตัวเรียนวิธีศาสตร์นะครับปัจจัยความกรันตาสรบถ้าการต่อสู้ประยุทธ์ได้ยิ่งอาชีพบ้านนครปีนี้ขณะนั้นลูกคืออาชีพบ้านดาวเชิงดาวกาบรรโตธุรกิจกรรมธุรกิจกรรมเตรียมตีสถิติสรีเทียบสำหรับการรุ่นนี้สำหรับการเงียบจิ้งจุ่มจิตประบายเยอะสำหรับการไทยต้อมสกปรกรูปกายบายเยอะและให้อัมพิวนิลไอ้รัฐบาลไอ้อัลตราชีตไอ้เมย์ดังน้อมเศรษฐกิจเมย์ดังน้อมสังคมแต่งผลมาหนังช่วยดัชร้ายตบสับบายเยอะพองชีบตัวนั้นคือเจ้ากาประยุทธ์ต่อสู้ดัชนีงบมือทำไมตระบันโตการเตรียมตีนต่อตัวเทียบการต่อสู้ประยุทธ์มือเทียบคือการโจรวมดาวิสงัดกำบังโจรวมจิมมุยนังกาต่อสู้ในสกรรมจนนโยบายในปะสังโรเจียในปะประเจตปไตยต่างออกจิมมุยขี้แต่หุ่นซานกำลังติดตามเพียบบาทสังกัดสังกัดนั่งคลังนั้นเทือกเคลียเมียนกาด้วยบารมพุทธไพนังสวัสดิ์เพียบระบอกลุนนั้นในกรุ๊ปกันไล่ต่างออกโดยเฉพาะประชาชนขมายเมียนเพระกัจจุยดัชนีกำบังดันใบเอาสกรรมจนในปะสังโรเจียต่างออกนั้น
ជួយអាចពង្រឹងនៅកម្លាំងខ្លួនជាថ្មីបានដោយយើងជួយឧបត្ថម្ភជីវភាពតាមលទ្ធភាពរបស់យើងផ្ទាល់ប៉ុន្តែមកទួយក៏បានបើអ្នកមានធនធានច្រើនជាងនឹងក៏ជួយច្រើនជាងនឹងទីទៅដើម្បីជាការរួមចំណែកក្នុងការតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យជួយលើកបំពួនសកម្មជនរបស់ក្នុងការផ្សព្វផ្សាយរបស់គ្នាជួយការពារផងជួយផ្តល់ព័ត៌មានណែនាំសកម្មភាពរបស់ពួកគេផង នេះហើយជាភារកិច្ចនៃប្រជាពលរដ្ឋស្នេហាជាតិខ្ញុំស្វាគមន៍តែមានការប្រែប្រួលប៉ុណ្ណឹងទេបងប្អូននៅក្នុងប្រទេសផ្ទាល់នៅក្រៅប្រទេសណាស្គាល់ច្បាស់ហើយនៅលទ្ធភាពនៃកិច្ចការដែលអាចធ្វើបានសម្រាប់តទល់តស៊ូទល់នឹងអំណាចហ៊ុនសែនតបប្រជាជនកម្ពុជានិងយួនដើម្បីឲ្យប្រទេសជាតិយើងឲ្យខ្លួនយើងបានស្គាល់នៅលទ្ធិប្រជាធិបតេយ្យសេរី ហើយនឹងសេចក្តីចម្រើនរុងរឿងដូចនៅក្នុងប្រទេសអធិរាជដែលគេប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីនោះដែរបាទចាអរគុណនាងខ្ញុំមកទុំនៃវិទ្យុស៊ីមអិនសូមថ្លែងអំណរគុណដល់ជ្រើសជ្រើយចំពោះលោកបណ្ឌិតឌីការ៉េតអនុប្រធាននៃគណៈកម្មាធិការព្រំដែនកម្ពុជារមៀនទីស្នាក់ការកណ្ដាលនៅទីក្រុងប៉ារីសប្រទេសបារាំងដែលលោកបានផ្ដល់បទវិភាគពុស្ដាជូនលោកអ្នកស្ដាប់នៅពេលនេះ បាទសូមអរគុណអ្នកស្រីមន្តុំហើយខ្ញុំសូមអរគុណនិងជម្រាបលាបងប្អូនអ្នកទាំងអស់ដែលស្ដាប់វិទ្យុសៀមអាននឹងក្នុងបានអំពាវនាវអំបញ្ញមិញនឹងខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នានៅរក្សាមនសិការជាតិយ៉ាងខ្ពង់ខ្ពស់ហើយនឹងទឹកចិត្តក្លាហានឃ្លាវឆ្លាតជានិច្ចក្នុងការតស៊ូរំដោះប្រជាជាតិយើងរំដោះខ្លួនយើងអំពីមហាគ្រោះថ្នាក់ដល់ជីវិតដែលពួកហ៊ុនសែនតបប្រជាជនកម្ពុជានឹងជួននឹងកំពុង តែរៀបចំកំតិចបំផ្លាញមកលើប្រទេសយើងមកលើខ្លួនយើងសូមអរគុណសូមអរគុណច្រើនលោកនិងខ្ញុំសូមជម្រាបលាចាសសូមជម្រាបលាមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំបាទគង់សម្រេចសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនាងនិងសូមជូនពរសូមឲ្យលោកអ្នកនាងនិងមិត្តអ្នកស្ដាប់ទាំងអស់ជួបតែពុទ្ធពរទាំងបួនប្រការកំបីគ្លៀងគ្លាតឡើង